គុណម្ដាយឪពុកមានគុណធំប្រមាណមិនបានយើងរលឹកឃើញចឹងហើយចឹងទៅក៏យើងធ្វើនៅបុណ្យរឿយៗជាមួយគាត់បើគាត់នៅរស់គឺត្រូវជួយចិញ្ចឹមបីបាច់ថែរក្សាគាត់ជួយកិច្ចការងារគាត់តម្កល់វងតកូលឲ្យតាំងនៅក្នុងតកូលសម្មាទិដ្ឋិប្រតិបត្តិខ្លួនឲ្យបានល្អឲ្យសមជាអ្នកទទួលនៅមរតកនឹងជាតួនាទីរបស់យើងជាកូននៅពេលឪពុកម្ដាយស្លាប់ទៅហើយក៏ត្រូវតែធ្វើបុណ្យតក្កណាទានឧទ្ទិសជូនគាត់ទោះបីគាត់ទទួលបានក្តីមិនបានក្តីយើងត្រូវតែធ្វើជាតួនាទីនឹងជាតួនាទីកូនចៅប្រុសស្រីត្រូវប្រព្រឹត្តចំពោះម្ដាយឪពុកទាំងដែលនៅមានជីវិតទាំងដែលគាត់នឹងលាចាកលោកទៅហើយយើងធ្វើបុណ្យរឿយៗឧទ្ទិសជូនគាត់ទៅជាតួនាទីរបស់យើងម្ដាយឪពុកមានគុណធំប្រមាណមិនបានយើងត្រូវស្រឡាញ់គាត់ឲ្យបានដូចគាត់ស្រឡាញ់យើងវិញតែភាគច្រើនកូនចៅប្រុសស្រីមិនអាចស្រឡាញ់ម្ដាយឪពុកនឹងដូចនឹងគាត់ស្រឡាញ់យើងទេភាគច្រើនគឺមិនងាយទេណាច្រើនតែមិនសូវនឹកគិតដល់ម្ដាយឪពុកទេព្រោះតែរវល់ជាប់ជំពាក់នឹងខ្លួនឯងអង្ការនៅក្មេងតែវាមិនទាន់ដឹងអីតែដល់ពេលរៀនទៅរវល់រៀនចុះរៀនឡើងមានគ្រួសារទៅរវល់រឿងគ្រួសារមិនសូវបាននឹកម្ដាយទេណាដល់ពេលមានកូនមានចៅចឹងទៅរវល់កូនចៅនឹងទៀតណាដល់ពេលនឹកឃើញម៉ែជួនកាលទៅមើលម៉ែស្លាប់បាត់ឬក៏ម្ដាយនឹងជរាហូបលេងបានភាគច្រើនចឹងឯងណាយើងច្រើនតែគិតតែខ្លួនឯងគិតតែចំពោះកូនចៅខ្លួនឯងចំពោះខ្លួនឯងមិនសូវបាននឹកឃើញម្ដាយឪពុកទេកូនភាគច្រើនចឹងឯងណាម្ដាយឪពុកសូម្បីតែគាត់ចាស់ហើយក៏ដោយគាត់នៅតែគិតដល់កូនគាត់សូម្បីតែគាត់ដឹងថាកូនគាត់ឥឡូវជាអ្នកដែលរឹងដៃរឹងជើងអាចរស់នៅដោយខ្លួនឯងបានក៏ដោយម្ដាយឪពុកនៅតែគិតខ្វល់ទៀតខ្លាចកូនមិនចេះធ្វើបុណ្យខ្លាចកូននឹងឯងដើរផ្លូវខុសនៅតែគិតទឹកចិត្តម្ដាយឪពុកដល់ពេលញាតិញោមដែលជាកូនចៅប្រុសស្រីភាគច្រើនអត់សូវទេណាភាគច្រើននិយាយភាគច្រើនមិនមែនទាំងអស់ទេណាអញ្ចឹងញាតិញោមត្រូវព្យាយាមនឹករលឹកគុណម្ដាយឪពុកឲ្យបានរឿយៗណាយើងមានម្ដាយឪពុកនឹងម្ដាយមានតែមួយឪពុកមានតែមួយគ្មានណាមានម្ដាយពីរឪពុកពីរទេហើយគាត់ក៏មិនអាចនៅរហូតឲ្យយើងនឹងឯងមើលថែរហូតដែរជីវិតគាត់នឹងមានប្រមាណតិចតួចនៅសេសសល់កូនចៅប្រុសស្រីទម្រាំតែដឹងគុណឪពុកម្ដាយហ្នឹងជួនកាលម្ដាយឪពុកអាយុឡើងចិត្តដល់ពេលទៅវិញទៅហើយណាទើបនឹកឃើញគាត់ក៏មានអញ្ចឹងគឺថាវាជារឿងមិនសមគួរណាឪពុកម្ដាយយើងមានគុណចំពោះយើងតាំងពីពេលយើងទៅកើតមកហ្នឹងគ្រាន់តែយើងចោះចាប់បដិសន្ធិក្នុងផ្ទៃគាត់គ្រាន់តែគាត់ដឹងថាអូមានកូនមានសត្វមកបដិសន្ធិក្នុងផ្ទៃហើយណាគាត់ស្រឡាញ់យើងទាំងដែលមិនដែលបានឃើញស្រឡាញ់បុគ្គលម្នាក់ដែលមិនដែលបានឃើញមុខគ្នាតតែសោះមែនទេញាតិញោមតែជាមនុស្សស្រីធ្វើម្ដាយគេមែនទេធ្លាប់ពោពោះគ្រប់គ្នាមែនទេតែធ្លាប់គាត់តែដឹងថាមានផ្ទៃពោះមិនដែរសប្បាយចិត្តទេសប្បាយចិត្តហើយស្រឡាញ់ផ្ទៃពោះហ្នឹងទេពេញចិត្តនឹងកូនដែលមកកើតជាមួយខ្លួនដែរមែនទេពេញចិត្តសប្បាយចិត្តណាមែនទេអត់ហ៊ានលើកធ្ងន់អត់ហ៊ានហូបរបស់ជូរពេកហឹរពេកត្រជាក់ពេកក្តៅពេកទេជួនកាលខ្លួនឯងចង់ហូបអីក៏មិនហ៊ានតាមចំណងដែរខ្លាចលោវាប៉ះពាល់កូននៅក្នុងផ្ទៃហើយដែលស្គាល់កូនហ្នឹងដែរអត់នឹងណាគេផងមែនទេហើយមនុស្សយើងមិនដែលស្គាល់ផងយើងទៅស្រឡាញ់អញ្ចឹងមិនដែរយើងធ្លាប់ស្គាល់គ្នាដឹងអធិស្ឋានឃើញតែមនុស្សនេះយ៉ាងនេះយ៉ាងនោះចឹងទៅយើងអាចថាយើងស្រឡាញ់ពេញចិត្តមនុស្សមិនដែលស្គាល់ផងយើងស្រឡាញ់ដល់ថ្នាក់ហ្នឹងខ្ញុំពិចារណាមើលមេត្តារបស់ម្ដាយដែលមានចំពោះកូនម្ដាយមានមេត្តាចំពោះកូនតាំងពីទៅកូនមកចុះបដិសន្ធិហ្នឹងមានមេត្តាស្រឡាញ់រាប់អានគាត់ថាកូនបដិសន្ធិមកអញ្ចឹងសូមឲ្យកូនហ្នឹងឯងជាអ្នកមាននៅអវយវៈសពគ្រប់បរិបូរណ៍រូបកាយសម្បត្តិហ្នឹងឲ្យសមរម្យស្អាតមានចិត្តស្រឡាញ់អញ្ចឹងដល់ពេលកូនកើតមកហើយកូនមិនទាន់ដឹងក្តីណាដើរវាមិនទាន់បានត្រង់ណាចេះវាចេះដើរអញ្ចឹងទៅក៏ពេលខ្លះរុយពេលខ្លះសមោចមុខអីប៉ះពាល់ខំតិចតួចហ្នឹងគឺអាណិតកូនណាជួនកាលខ្លួនឯងហ្នឹងស៊ូធ្វើបាបសម្រាប់សត្វណាបៀតបៀនកូនអត់បានទេទៅវាយទៅអីចឹងធ្វើអញ្ចឹងវាអត់ត្រូវទេណាវាខុសមិនគប្បីសម្រាប់សត្វព្រោះតែកូនយើងទេបេះវាចេញទៅបានហើយឃើញម្ដាយពុកមាននៅសេចក្តីករុណាការអាណិតចំពោះកូនពេលដែលកូនដល់នៅសេចក្តីទុក្ខក៏អាណិតកូន ពេលដែលកូនធំចេះរត់លេងសប្បាយឃើញកូនលេងសប្បាយជាមួយពួកម៉ាក់មិត្តភក្តិអញ្ចឹងទៅក៏មាននៅមុទិតាគឺការត្រេកអរទៅតាមជាមួយកូនឃើញកូនសប្បាយម្ដាយសប្បាយជាមួយឃើញទេឃើញកូនរីករាយអញ្ចឹងទៅម្ដាយសប្បាយរីករាយជាមួយនឹងជាមុទិតាជាសេចក្តីស្រឡាញ់ជាព្រហ្មវិហារធម៌ដែលម្ដាយមានចំពោះកូនដែលកូនមិនងាយនឹងមានចំពោះម្ដាយវិញទេមិនងាយទេយើងពិចារណាឃើញម្ដាយយើងមានគុណអញ្ចឹងណាម្ដាយមានគុណក្រៃលែងឪពុកក៏ដូចគ្នាដល់ពេលកូនមានគ្រួសារទៅនៅខាងគ្រួសារដទៃបែកផ្ទះទៅនៅទីដទៃក៏នៅតែមាននៅឧបេក្ខាព្រហ្មវិហារឧបេក្ខាប្រែថាការសម្លឹងជាកណ្ដាលក្នុងទីនេះគឺបានដល់លោកសម្ដែងថាមានឧបេក្ខាព្រហ្មវិហារត្រេះរិះថាសូមឲ្យកូនអាត្មាអញនេះអាចរស់នៅចិញ្ចឹមជីវិតបានដោយសុខស្រួលណាគិតណាតើកូនរបស់អាត្មាអញនេះអាចរស់នៅចិញ្ចឹមជីវិតប្រកបដោយធម៌ដែរឬទេនៅឯណោះនោះមានចិត្តគិតមិនដាច់ចឹងឯងណាអាការគិតទៅមិនដាច់ជាមួយកូនហ្នឹងគេហៅថាឧបេក្ខាអត់ទេមិនគិតពីកូនទេកូនទៅឆ្ងាយយ៉ាងណាក៏ដោយណាគិតដល់រហូតអាការគិតដល់ហ្នឹងគេហៅថាឧបេក្ខាព្រហ្មវិហារហ្នឹងឯងសូម្បីតែមិនបានទៅជួយមិនបានទៅមើលថែអីកូនទៀតក៏ដោយក៏វាមានចិត្តមួយនឹកគិតចង់ឲ្យតកូនហ្នឹងបានសប្បាយបានសុខហ្នឹងអាចិត្តនឹកគិតហ្នឹងទៅមិនដាច់ហ្នឹងគេហៅថាឧបេក្ខាហ្នឹងឯងអញ្ចឹងម្ដាយឪពុកហ្នឹងមានមេត្តាករុណាមុទិតាឧបេក្ខាព្រហ្មវិហារជាព្រហ្មវិហារធម៌ចំពោះកូនចាក់ប្រុសស្រីមិនដាច់លោកសម្ដែងប្រៀបដូចជាព្រហ្មតែមាននៅព្រហ្មវិហារធម៌រស់នៅប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាដែលជាតួព្រហ្មវិហារធម៌ជាតួឈានណាមេត្តាឈានករុណាឈានឧបេក្ខាឈានអីចឹងទៅណាអញ្ចឹងម្ដាយឪពុកនឹងគឺមានគុណក្រៃលែងញាតិញោមពិចារណាអញ្ចឹងទៅស្រឡាញ់ម្ដាយឪពុកឲ្យបានខ្លាំងឲ្យបានពាក់កណ្ដាលគាត់ស្រឡាញ់យើងក៏បានដែរណាម្ដាយឪពុកស្រឡាញ់យើងក្រៃលែងញាតិញោមមានកូនខ្លួនឯងហើយមែនទេភាគច្រើនមែនស្រឡាញ់កូនណាស្រឡាញ់ខ្លាំងដល់ពេលយើងស្រឡាញ់អញ្ចឹងទើបយើងដឹងថាម្ដាយឪពុកយើងស្រឡាញ់យើងខ្លាំងមែនទេពេលខ្លះម្ដាយឪពុកមាត់ក៏រៀងធ្ងន់បន្តិចសន្លត់ថាឲ្យប៉ុន្តែទឹកចិត្តគាត់មិនដែលចង់ឲ្យកូនគាត់វិនិច្ឆ័យទេណាខ្ញុំត្រូវចាំអញ្ចឹងម្ដាយជេរកូនយ៉ាងណាក៏ដោយក៏មិនដែលមានចិត្តឲ្យកូនវិនិច្ឆ័យតាមពាក្យគាត់ជេរទេអញ្ចឹងយើងជាកូនណាពេលដែលគាត់ត្រូវគាត់ជេរពេលខ្លះកុំប្រកាន់គាត់មកពីគាត់ស្រឡាញ់អញមិនគិតជេរគិតអញ្ចឹងណាបើគាត់មិនស្រឡាញ់មិនខ្វល់នឹងយើងទេគេមិនច្រឡក់មាត់ជាមួយយើងទេមនុស្សដទៃធ្វើខុសមកកកោគាត់មិនទៅប្រាប់គាត់មិនទៅថាមិនទៅខ្វល់ចាំមិនក៏គាត់ថាឲ្យតែអាត្មាអញយើងត្រូវដឹងថាបើគេថាឲ្យយើងមានន័យថាយើងនឹងវានៅមានតម្លៃឲ្យគេថាឲ្យត្រូវចាំអញ្ចឹងបើយើងគ្មានតម្លៃសម្រាប់គេគេមិនខ្វល់នឹងយើងទេគេមិនយកចិត្តទុកដាក់នឹងយើងទេនឹងជារឿងធម្មតាសំបីមិត្តភក្តិសម្លាញ់ពួកម៉ាអីក៏ដោយណាមិត្តភក្តិណាដែលឲ្យតម្លៃយើងមិត្តភក្តិនឹងតែងខ្វល់ជាមួយយើងមិត្តភក្តិណាដែលចាំតែស៊ីប្រយោជន៍ពីយើងអានឹងចាំតែគេហៅចាក់បណ្ដោយចាំតែចាក់។